ប្រយ័ត្នអាកាសធាតុក្តៅបែបនេះអាចគ្រោះថ្នាក់ដល់អាយុជីវិត បញ្ហាប្រឈមចម្បូរសុខភាពជាចម្បងនៅក្នុងអំឡុងពេលរឡុកកម្ដៅដែលកំពុងកើតឡើងដោយសពថ្ងៃនេះគឺមានហានិភ័យនៃជំងឺតេតង់ឹងកំពដៅដែលអាចរ៉ាប់ពីរស្ថានភាពស្រាដូចជាការរមួលក្រពើរហូតដល់ស្ថានភាពធ្ងន់ធ្ងរនិងគំរៀងគំហែងដល់អាយុជីវិតដូចជាជំងឺដាច់សរសៃឈាមខួរក្បាលជាដើមនៅក្នុងស្ថានភាពដែលរាងកាយរបស់យើងប្រឈមមុខនឹងរឡុកកម្ដៅដោយអំឡុងពេលប៉ុន្មានថ្ងៃនេះគឺអសមត្ថភាពរបស់រាងកាយក្នុងការរក្សាត្រយ្យភាពសីតុណ្ហភាពប្រកបដោយប្រសិទ្ធភាពនៅពេលដែលប៉ះពាល់នឹងកម្ដៅរយៈពេលយូរខាងក្រៅនេះជាអ្វីដែលកម្មវិធី លុយនៃសារព័ត៌មានកសិកម្មបានឆ្លៅជ្រាវឯកសារមួយចំនួនដើម្បីជាផ្នែកនៃការយល់ដឹងពព៌ក្នុងគ្រូថ្នាក់សុខភាពសំខាន់ៗមួយចំនួនតកតងនឹងរឡុកម្ដៅទី1ការរមួលក្រពើគឺជាอาการរ삭ដុំកន្ត្រាក់ឬការឈឺចាប់ដែលជាធម្មតាកើតឡើងនៅលើជើងឬក៏ពោះការរមួលក្រពើត្រូវបានຈັດទុកថាស្រាលប៉ុន្តែវាជាសញ្ញាដំបូងតកតងនឹងកម្ដៅទី2អស់កម្លាំងដោយសារអាកាសធាតុក្តៅនេះគឺជាស្ថានភាពធ្ងន់ធ្ងរជាងការរមួលក្រពើហើយត្រូវបានកំណត់លក្ខណៈដោយការបែកញើសខ្លាំងភាពទុនខ្សោយវិលមុខ ចងអៅនឹងចង្វាក់បេះដូងការឡើងហើយប្រសិនបើมันមានជាបាតតនពេលទេអាការៈបែបនេះអាចឈានទៅដល់ជំងឺដាច់សរសៃឈាមក្នុងខ្លួនទី3ជំងឺដាច់សរសៃឈាមជំងឺដាច់សរសៃឈាមគូក្បាគឺជាជំងឺធ្ងន់ធ្ងរក្នុងផ្នែកវិទ្យាសាស្ត្រនិងជាជំងឺដែលតម្រូវនឹងកម្ដៅធន់ធ្ងរបំផុតវាការឡើងនៅពេលដែលប្រព័ន្ធគ្រប់គ្រងសីតុណ្ហភាពរបស់រាងកាយបរាជ័យហើយសីតុណ្ហភាពរាងកាយស្នូកការឡើងដល់កម្រិតគ្រោះថ្នាក់លើសពី104ហ្វារិនហៃឬក៏40អង្សាសេរោគសញ្ញារួមមានការរើ រវីយ៍បាត់បង់ស្មារតីប្រកាច់និងឈប់បែកញើសជំងឺដាច់សរសៃឈាមខួរក្បាលត្រូវការការយកចិត្តទុកដាក់ខាងផ្នែកវេជ្ជសាស្ត្រជាបន្តពីព្រោះវាអាចបណ្តាលឲ្យស្លាប់ទី4ការខ្វះជាតិទឹកការប៉ះពាល់នឹងសារធាតុហាក់ភាយខ្ពស់យូរអាចនាំឲ្យមានការបែកញើសនិងការបាត់បង់ជាតិទឹកដែលនាំឲ្យមានការសោះជាតិទឹកការខ្វះជាតិទឹកធ្ងន់ធ្ងរ អាចមានផលវិបាកធ្ងន់ធ្ងរដល់សុខភាពប៉ះពាល់ដល់មុខងារផ្សេងៗនៃរាងកាយទី5ស្ថានភាពសុខភាពដែលមានស្រាប់រលកកម្ដៅអាចធ្វើឲ្យស្ថានភាពសុខភាពដែលមានស្រាប់កាន់តែធ្ងន់ធ្ងរឡើងដូចជាជំងឺសរសៃឈាមបេះដូងនិងជំងឺផ្លូវដង្ហើមជាដើមភាពតានតឹងលើប្រព័ន្ធសរសៃឈាមបេះដូងនិងការពិបាកដកដង្ហើមនៅក្នុងស្ថានភាពក្តៅនឹងសើមអាចធ្វើឲ្យមានស្ថានភាពទាំងនេះកាន់តែអាក្រក់ទៅអាក្រក់ទៅ នៅកន្លែងស្ថានភាពៀបបែបនេះអ្នកដែលងាយរងគ្រោះហើយត្រូវប្រងប្រយ័ត្នដោយសារតែជំងឺតកតងនឹងកម្ដៅនិងមានក្រុមមនុស្សចាស់ទ ਿਰ ក់ស្រ្តីមានផ្ទៃពោះបុគ្គលដែលមានស្ថានភាពជំងឺរ៉ាំរ៉ៃនិងអ្នកដែលប្រា្វប្រាថ្នាមួយចំនួនដោយឡែកអ្នកដែលមានការងារក្រមកម្ដៅឬអ្នកដែលខ្វះលទ្ធភាពប្រា្វប្រាស់វិធានការត្រជាកក៏អាចមានហានិភ័យខ្ពស់ផងដែរដើម្បីកាត់បន្ថយគ្រោះថ្នាក់ដល់សុខភាពទាំងនេះអំឡុងពេលដែលមានរលកកម្ដៅការឡើងវាជារឿងសំខាន់សម្រាប់បុគ្គលម្នាក់ៗក្នុងការរក្សាចិត្តតឹកកំណត់ស្ថានភាពក្រៅអំឡុងពេល ដៅបំផុតនៃថ្ងៃស្វែងរកមូលបប្រើវិធីនៃការត្រជាកដូចជាកង្ហាឬម៉ាស៊ីនត្រជាកហើយត្រូវដឹងអំពីសញ្ញានៃកម្ដៅនិងជំងឺដែលប្រព័ន្ធដើម្បីជួយការពេលខ្លួនក្នុងអំឡុងពេលមានកម្ដៅខ្លាំង